ក្អូនចាប់ពស់ចាប់អីវាលើភ្នែកទេបែរចង់អងព្យាបាលមុខអីអងងាប់ឯងមកគេចាក់សាក់អីពាក់សិតក្វល់ពេញមាត់ហោអុយមេមបៅទៀតនេះរូបចម្លែកហើយរឿងចម្លែកអុយពូខ្ពស់មែនពីម៉ែជើងបងប្អូនអេមើលកណែមិញនេះធំជ្រុលខាងនេះនេះស្វិតជ្រុលនេះថាចំណងចិត្តរបស់មនុស្សបងប្អូនខុសនេះរហូតអេពូងាប់ហើយសាច់ដុំហើយហាត់មិនបានឡើងអញ្ចឹងហ៎អូគេហាត់អញ្ចឹងសោះតែមានមកបានប្រមាណនោះអាណាដល់ឡើងអញ្ចឹងហ្មងហាត់ជើងដល់ឡើងដៃចាប់ហ្មងណែណាស់ណែលើកសាច់ដុំលើកបាច់បានឡើងអញ្ចឹងបងប្អូនបងប្អូនចែកមកខមមិនមកជួយប្រាប់ផងអូយទៅឈឺទៅអីណានេះអូឡើងលើកជើងសោះមិញទៅឡើងសាច់ដៃអូឡើងអាយះសាច់ចុះវារីកសាច់ចឹងបងប្អូនរីកស្បែកចុះបានណាចង្ហាយពូតាកែងគួយជើងភុចភុចភុចអីមួយទៀតអីអានេះបានសំឡើងចឹងទាញស្អីនេះមកញ៉េលើកតែជើងសោះឡើងដល់សាច់ដុំពេលយំហ្នឹងឡើងអាសាច់ដុំចឹងចឹងឃើញពេលនេះឡើងធ្លាក់ទៀតអឺហើយតឡើងមួយទៀតតកូនហើយមួយទៀតដាក់មួយថ្ងៃអឺខ្ទេចតែជួលថ្ងៃទៅសងឲ្យទៅពួកងាយមានលុយយកមកលេងល្បែងមកលកមកលនេះហ្នឹងហើយសបាយខ្ទេចហឹមសាត់អីគេទៅបងប្អូនឆ្កែមែនអូយឡើងកញ្ញាញមកឆ្កែទៅបងប្អូនអីអាពីពីពីគេណែដាក់សិតអត្រាជោគដីធម្មតាគេហលានររយឡានដំណើរឡានអីដាក់យាយនេះអីអូហើយមិញហ្នឹងប្រុសមួយស្រីពីរអូខេគេសម្រាប់សម្រួលគ្នា